ក៏បានអញ្ជើញចូលរួមពីសំណាក់វាគ្មិនជាច្រើនដែលមានដូចជាហាងកាហ្វេ Costa ក៏ដូចជាហាងកាហ្វេស្រុកស្រែដូច្នេះចង់ដឹងថាទស្សនៈដែលពួកគាត់បានលើកឡើងនៅក្នុងកិច្ចពិភាក្សារបស់យើងមានខ្លឹមសារយ៉ាងណានោះយើងទៅជួបជាមួយនឹងការពិភាក្សារវាងកម្មវិធីរបស់យើងជាមួយនឹងម្ចាស់ប្រតិបត្តិហាងកាហ្វេ Costa ទាំងអស់គ្នាដំបូងដើម្បីឲ្យយើងអាចថែរក្សា business របស់យើងឲ្យបានស្ថិតស្ថេរយើងក្នុងនាមជាម្ចាស់ business ត្រូវតែមានការជឿទុកចិត្តលើ product របស់ខ្លួនទោះបីជាមាន competitor មកច្រើនក៏ដោយប៉ុន្តែយើងត្រូវដឹងថាហេតុអ្វីបានជា customer ជ្រើសរើសយក product របស់យើងដូចជា Costa ខ្ញុំបានប្រាប់គ្នាខ្ញុំថាយើងត្រូវមានភាពជឿជាក់ថា product យើងពិតជាមានចំណុច unique ដែលអ្នកផ្សេងមិនអាចធ្វើតាមបានដូចជា product ហើយនិង service ជាពិសេសហើយអ្វីដែលយើងមិនគួរមករំលងនោះគឺបញ្ហាតាក់ទងជាមួយនឹងទុនមានន័យថាបើយើង run business ឃើញគេ run ជោគជ័យយើងចង់ run ដែរតើយើងមានលុយសម្រាប់បង្វិលគ្រប់គ្រាន់ឬអត់ព្រោះអី business ភាគច្រើនដែលទទួលការបរាជ័យមិនមែនដោយសារគាត់មិនអាចបង្កើត revenue ទេប៉ុន្តែដោយសារតែគាត់អត់មានលុយបង្វិលគ្រប់គ្រាន់អាចនិយាយថាជា cash flow problem ដែលធ្វើឲ្យគាត់មានបញ្ហារឿងសេដ្ឋកិច្ចសម្រាប់ក្រុមហ៊ុនគាត់ទាំងមូលអញ្ចឹងអ្វីដែលយើងមើលទី1ហ្នឹងគឺភាពជឿជាក់ទៅលើ product ខ្លួនឯងស្គាល់ពី product ខ្លួនឯងឲ្យច្បាស់ថាហេតុអ្វីបានជា customer ជ្រើសរើស product យើងបន្ទាប់ពីយើងស្គាល់ពី product ខ្លួនឯងច្បាស់និងជឿជាក់លើ product ខ្លួនឯងច្បាស់យើងចាប់ផ្ដើមធ្វើការបង្កើតនៅផ្នត់គំនិតឲ្យបុគ្គលិកយើងជឿជាក់លើ product ខ្លួនឯងទោះជាមានអ្នកថាproduct នេះយ៉ាងម៉េចប៉ុន្តែក្នុងនាមគាត់ជាបុគ្គលិកផ្ទាល់គឺគាត់ត្រូវដឹងពី product យើងហើយអាចបញ្យល់ភ្ញៀវថាហេតុអ្វីបានជា product យើងមានលក្ខណៈល្អខុសពី product ដទៃហេតុអ្វីក៏យើងអាចឈរជើងនៅទីផ្សារបានបើសិនជាមានអ្នកចង់ run business ផ្នែកកាហ្វេក៏ដូចជា business ផ្សេងទៀតសូមឲ្យយើងមានការគិតនិងសិក្សាឲ្យច្បាស់លាស់ព្រោះថាអ្នកខ្លះគេអាចមានដើមទុនច្រើនពីប្រភពណាផ្សេងប៉ុន្តែអ្នកខ្លះក៏ព្យាយាមបង្កើតដើមទុនច្រើនហើយបើសិនជាមានការជួបការបរាជ័យអីគឺជាការខាតបង់ដ៏ធំដោយសារតែគាត់បានចំណាយពេលយូរដើម្បីសន្សំលុយពីមុនមកអញ្ចឹងអ្វីដែលខ្ញុំចង់ផ្ដាំផ្ញើគឺថាដំបូងគឺយើងត្រូវមានភាពជឿជាក់លើ business ខ្លួនឯងត្រូវធ្វើអ្វីដែលខ្លួនឯងចូលចិត្តនៅពេលដែលយើងធ្វើអ្វីដែលខ្លួនឯងចូលចិត្តយើងសឹងតែមិនបាច់ថាមានអ្នកបង្រៀនយើងថាគួរធ្វើអីទេគឺយើងអាចដឹងថាបន្ទាប់ពីយើងធ្វើអ្វី step នេះត្រូវធ្វើ step នេះបន្តទៀតហើយអ្វីចំណុចសំខាន់ដែលជា key message ដែលខ្ញុំចង់ផ្ដល់ជូនគឺខ្ញុំមាន4ចំណុចទី1តកតងមួយ customer focus យើងត្រូវច្បាស់ថាយើងបម្រើសេវាកម្មទៅឲ្យ customer អញ្ចឹងអ្វីដែលជាការបំពេញចិត្តរបស់ customer គឺជារឿងសំខាន់ហើយចង់ឲ្យបុគ្គលិកនៅក្នុងហាងយល់ដូច្នោះដូចគ្នាហើយចំណុចទី2គឺយើងត្រូវព្យាយាម lead បុគ្គលិកនៅក្នុងហាងព្យាយាមដឹកនាំគាត់ឲ្យគាត់យល់ពីថាហេតុអ្វីបានយើងត្រូវបម្រើសេវាកម្មដ៏ល្អហើយហេតុអ្វីបានយើងត្រូវរួមគ្នាដើម្បីធ្វើឲ្យអាជីវកម្មមួយនេះរីកចម្រើនឡើងធ្វើឲ្យគាត់ជា team work ជាមួយយើងហើយចំណុចទី3គឺយើងត្រូវតែព្យាយាមឲ្យ staff របស់យើងនឹងគាត់ទទួលបានលទ្ធផលមុនយើងបើសិនជាយើងជាអ្នកដឹកនាំយើងមិនអាចនិយាយថាយើង achieve goal ប៉ុន្តែ staff យើងអត់ achieve ទេអញ្ចឹងយើងត្រូវព្យាយាមឲ្យគាត់ achieve មុនយើងចា៎បាទហើយចំណុចជាចុងក្រោយហ្នឹងចង់និយាយថាតកតងជាមួយនឹងការអនុវត្តជាទូទៅគ្រប់ហាងកាហ្វេឬក៏ business ផ្សេងៗគាត់សិតតែមានmarketing plan strategy plan ហើយប៉ុន្តែចំណុចដែលសំខាន់ដែលមិនអាចខុសបានគឺការអនុវត្តព្រោះអី plan ឬក៏គម្រោងមួយសុទ្ធតែល្អប៉ុន្តែសំខាន់ថាយើងអនុវត្តបានកម្រិតណាបើសិនជាយើងអនុវត្តហើយយើងអត់បានធ្វើការ follow up វាក៏វាអាចជាបញ្ហាដែលធ្វើឲ្យ plan យើង fail ដែរចុះសម្រាប់បងប្រុសវិញពាក់ព័ន្ធជាមួយនឹងបុគ្គលិកវិញចាដែលបើសិនជានៅក្នុងស្ថាប័នយើងមួយទីតាំងយើងមួយចាបុគ្គលិកគាត់មានការបាក់ទឹកចិត្តឬមួយក៏គាត់មានភាពស្ងួតស្ងាត់ឬមួយក៏គាត់មិនសូវជាបម្រើសេវាកម្មទៅកាន់អតិថិជនល្អចាតែខាងបងដែលជាអ្នកគ្រប់គ្រងផ្ទាល់តើមានវិធីសាស្ត្រអ្វីខ្លះដើម្បីជួយឲ្យគាត់នឹងមាននៅទឹកចិត្តក៏ដូចជាមានអ្វីដែលបម្រើអតិថិជនឲ្យបានល្អវិញចាបាទចំពោះខាងយើងខ្ញុំអាចនិយាយបានថាតាមពិតទៅឥឡូវហ្នឹង operation របស់យើងគឺប្រសើរប៉ុន្តែមិនល្អឥតខ្ចោះទេគឺមានន័យថាយើងព្យាយាមធ្វើរាល់ថ្ងៃហើយអ្វីដែលយើង focus ដូចជាខ្ញុំនិយាយលើកមុនអញ្ចឹងគឺមានន័យថាយើង focus ទៅលើមនុស្សអញ្ចឹងពួកគាត់ជាមនុស្សដូចគ្នាអញ្ចឹងពួកគាត់តែងតែមានការបាក់ទឹកចិត្ត
ឬក៏មានការអន់ចិត្តទៅលើការធ្វើអ្វីមួយចំពោះខាង Costa គឺយើងមានយើងអាចហៅថាជា policy មួយមានន័យថាយើងនឹងមាន reward and punishment គឺយើងនឹងឲ្យរង្វាន់ទៅលើអ្នកដែលធ្វើបានល្អហើយយើងក៏មាន punishment សម្រាប់អ្នកដែលមិនបានអនុវត្តទៅតាមគោលការណ៍របស់ក្រុមហ៊ុនក្រៅពីនេះយើងក៏មានលក្ខណៈជា training មានន័យថាក្រៅពីឲ្យគាត់មកចូលរួមបម្រើនៅក្នុងហាង Costa យើងក៏ត្រូវបង្រៀនគាត់ឲ្យចេះអ្វីដែលគាត់មិនធ្លាប់ចេះពីព្រោះថាបើសិនជាយើងយកគាត់គ្រាន់តែមកធ្វើការមានន័យថាទាំងយើងទាំងគេមិនយូរមិនឆាប់គង់តែធុញអញ្ចឹងយើងដឹងច្បាស់ថាក្រៅពីពួកគាត់មកធ្វើការគឺយើងព្យាយាមបង្រៀនគាត់ហើយចំពោះការបង្រៀនហ្នឹងគឺជួនកាលខ្ញុំចុះទៅបង្រៀនផ្ទាល់ដល់ store ហើយមួយទៀតគឺខ្ញុំឲ្យខាង store manager ជួយបង្រៀនអញ្ចឹងក្នុងនាមបងគឺជាអ្នកគ្រប់គ្រងផ្ទាល់តើសម្រាប់ផលវិបាកនៃការគ្រប់គ្រងពួកគាត់ចាតើមានអ្វីខ្លះដែរបងចំពោះផលវិបាកគឺវាតែងតែមានន័យថាខ្ញុំចូលដំបូងសូមបញ្ជាក់ថាតែពិតខ្ញុំតែចូលបាន7ខែទេប៉ុន្តែខ្ញុំអាចមើលឃើញផលវិបាកច្រើនទី1ដោយសារតែគាត់ជាមនុស្សនៅក្នុងក្រុមមួយអញ្ចឹងអ្វីដែលសំខាន់សម្រាប់ពួកគាត់គឺធ្វើឲ្យពួកគាត់មាន team work អញ្ចឹងអាចថាដូចដែលបងអូនស្រីនិយាយអញ្ចឹងអ្នកខ្លះអាចអន់ចិត្តអាចអីប៉ុន្តែយើងធ្វើម៉េច build ឲ្យគាត់មាន team work ហើយធ្វើម៉េចឲ្យគាត់មានអារម្មណ៍ថាគាត់មានតម្លៃដើម្បីឲ្យគាត់មានទឹកចិត្តធ្វើការពីព្រោះថាគាត់គឺជាអ្នកដែលជួបផ្ទាល់ជាមួយនឹង customer មិនមែនជាអ្នកដែលនៅក្នុង office មិនមែនខ្ញុំក៏មិនមែនជា CEO ដែរអញ្ចឹងអ្នកដែលសំខាន់បំផុតគឺពួកគាត់តើពួកគាត់បានបម្រើសេវាកម្មឲ្យ customer ដែលជាអ្នកផ្ដល់ប្រាក់ខែឲ្យពួកយើងនឹងយ៉ាងម៉េចបាទដោយទស្សនិកជនទាំងអស់គ្នាបានតាមដានទស្សនានៅវីដេអូឃ្លីបអំបញ្ញមិញដូចអញ្ចឹងគឺយើងឃើញថាហាងកាហ្វេ Costa គឺជាហាងកាហ្វេមួយដែលកំពុងតែពេញនិយមនៅប្រទេសកម្ពុជាយើងហើយបើយើងពិនិត្យទៅលើកិច្ចពិភាក្សារវាងកម្មវិធីយើងជាមួយនឹងបងប្រុសដែលជាអ្នកគ្រប់គ្រងនេះនោះយើងឃើញថាហាងកាហ្វេ Costa គឺគាត់មានចំណុចវិជ្ជមានក៏ដូចជាមានគន្លឹះនៅក្នុងការដឹកនាំនៅក្នុងកម្មវិធីរបស់ពួកគាត់ក៏ដូចជាអាជីវកម្មរបស់ពួកគាត់អ្វីដែលយើងទាំងអស់គ្នាចាប់បានអំបញ្ញមិញគឺបងប្រុសគាត់បានសង្កេតថាការដឹកនាំអាជីវកម្មមួយគឺយើងត្រូវស្គាល់អំពីអាជីវកម្មរបស់ខ្លួនយើងឲ្យបានច្បាស់ដែលរួមមានជាមួយនឹងបុគ្គលិកសេវាកម្មអតិថិជនហើយអ្វីដែលពិសេសនោះគឺស្របគ្នាជាមួយនឹងដើមទុនដែលគាត់បានធ្វើការអភិវឌ្ឍដូច្នេះវាជាចំណុចជាច្រើនដែលជាមូលដ្ឋានគ្រឹះក៏ដូចជាគេហៅថាជាចំណេះដឹងក៏ដូចជាអ្វីដែលគាត់បានត្រៀមខ្លួនរួចជាស្រេចដើម្បីធ្វើឲ្យអាជីវកម្មរបស់គាត់ដើរហើយមិនត្រឹមតែប៉ុណ្ណោះបើសិនជាយើងពិនិត្យទៅលើអនុសាសន៍របស់គាត់គឺគាត់បានលើកឡើង4ចំណុចដែលគាត់និយាយថានៅក្នុងអាជីវកម្មមួយដែលទទួលបានជោគជ័យគឺយើងត្រូវផ្ដោតអារម្មណ៍ទៅលើអតិថិជនទៅលើអ្វីដែលបុគ្គលិកយើងបានសម្រេចហើយរបៀបនៃការគ្រប់គ្រងអាជីវកម្មរបស់យើងកម្រិតណាជាមួយនឹងការអនុវត្តផ្ទាល់ដែលរួមមានដូចជាវិធីសាស្ត្រនៅក្នុងការអនុវត្តផែនការទីផ្សារការទំនាក់ទំនងក៏ដូចជាដៃគូសហការជាដើមនេះវាជាផ្នែកមួយដែលជាគំនិតក៏ដូចជាវិធីសាស្ត្រដែលបានមកពីហាងកាហ្វេ Costa ដែលគាត់បានបញ្ជ្រាបមកក្នុងកម្មវិធីរបស់យើងថាក្នុងនាមជាអ្នកដឹកនាំមួយរូបគាត់នឹងអនុវត្តតាមការធ្វើកម្មវិធីបែបហ្នឹងដែលឡែកបន្តពីហាងកាហ្វេមួយយើងនឹងចូលមកនៅអាជីវកម្មហាងកាហ្វេដែលយើងនឹងទៅជួបគ្នាជាមួយនឹងកិច្ចសម្ភាសន៍រវាងអាជីវកម្មហាងកាហ្វេស្រុកស្រែដូច្នេះសូមតាមដានទស្សនាទាំងអស់គ្នាដំបូងបំផុតកត្តាដែលខ្ញុំសម្លឹងមើលដំបូងខ្ញុំសម្លឹងមើលទៅទីតាំងដែលមានសក្តានុពលហើយយើងក៏ស្វែងរក barista អ្នកដែលឆុងហ្នឹងដែលមានបទពិសោធន៍ជំនាញច្បាស់លាស់មុននឹងយើងធ្វើការបើកហាងហ្នឹងគឺយើងមានការវគ្គ train រហូតទៅដល់7-3ខែបាទដែលយើងរៀបចំហើយយើងនៅមានតេស្តម៉ាស៊ីនហើយឲ្យ barista ទោះបីថាពួកគាត់មានជំនាញមកពីខាងណាក៏ដោយប៉ុន្តែសម្រាប់ម៉ាស៊ីនគាត់ប្រើខុសគ្នាដល់អញ្ចឹងគាត់អាចនឹងវគ្គដែរអញ្ចឹងទៅយើងអាចឲ្យគាត់នឹងសិក្សាឲ្យស្គាល់ពីម៉ាស៊ីនឲ្យច្បាស់ហើយយើងនឹងកែសម្រួលគាត់តាមក្រោយទៀតដូចជារូបមន្ត recipe កាហ្វេមួយចំនួនគឺយើងមិនមែនថាឲ្យគាត់អ្នកសម្រេចទាំងស្រុងទេវិធីសាស្ត្រគឺពួកយើងពង្រឹងផ្នែកសេវាកម្ម customer service គឺខ្ញុំបានពង្រឹងគាត់ខ្លាំងមែនតើជាមួយនឹងសេវាកម្មគឺគាត់ឲ្យទទួលរាក់ទាក់ជាមួយនឹងភ្ញៀវដែលខ្ញុំតែងតែប្រាប់ពួកគាត់ថាយើងទុកទីនេះគឺជាផ្ទះរបស់ពួកយើងបាទពីព្រោះថាម៉ោងដែលគាត់ធ្វើការជួនទៅអាចយូរជាងគាត់សម្រាប់នៅផ្ទះទៀតបាទហើយសម្រាប់ភ្ញៀវដូចជាប្រៀបដូចជាភ្ញៀវមកលេងផ្ទះរបស់យើងបាទហើយ
ពេលដែលភ្ញៀវមកលេងផ្ទះរបស់យើងធម្មតាយើងអត់អាចថាដើរឃើញគាត់ឲ្យបង្រើយកន្តើយយើងត្រូវតែទទួលគាត់បាទសួស្ដីទៅគាត់ចាបងបាទហើយដើម្បីប្រមូលភ្ញៀវមកវិញដោយសារតែថ្ងៃ Grand Opening របស់យើងប៉ះពាល់ភ្ញៀវច្រើនដែរមានអតិថិជនមួយចំនួនគាត់នៅតែគាំទ្រយើងដែលថារសជាតិរបស់យើងល្អចាអតិថិជនមួយចំនួនទៀតដែលគាត់គិតថាយូរគាត់ចាំគាត់ខឹងអន់ចិត្តអញ្ចឹងហ្នឹងគឺយើងមានតែឆ្លើយតបទៅគាត់វិញតាមរយៈសេវាកម្មល្អជាងមុនបានច្រើនហើយជាមួយនឹងគុណភាពគឺយើងនៅតែរក្សាទី1បាទដោយប្រិមិត្តទស្សនិកជនទាំងអស់គ្នាបានតាមដានទស្សនានៅកិច្ចសម្ភាសរវាងកម្មវិធីរបស់យើងជាមួយនឹងម្ចាស់ហាងនៅកាហ្វេសុកស្រែអញ្ចឹងយើងឃើញថាកាហ្វេសុកស្រែគឺជាហាងកាហ្វេមួយដែលលេចមុខនៅក្នុងប្រទេសកម្ពុជាយើងដែលជា brand ឈ្មោះដែលបង្កើតឡើងដោយកូនខ្មែររួបផ្សំជាមួយនឹងឈ្មោះខ្មែររចនាប័ទ្មបែបខ្មែរជាមួយនឹងរសជាតិថ្មីហើយកាហ្វេសុកស្រែក៏កំពុងតែទទួលបានពេញនិយមពីសំណាក់យុវជនរបស់យើងក៏ដូចជាប្រជាពលរដ្ឋនៅក្នុងទីក្រុងភ្នំពេញដែលគាត់មានអារម្មណ៍ថាគាត់គាំទ្រផលិតផលខ្មែររបស់យើងដូច្នេះហើយបើសិនជាយើងលំអិតក៏ដូចជាសង្ខេបទៅលើអ្វីដែលយើងបានធ្វើការពិភាក្សាជាមួយគាត់កន្លងមកយើងឃើញថានៅក្នុងដំណើរការនៃការគ្រប់គ្រងធុរកិច្ចក៏ដូចជាអាជីវកម្មរបស់គាត់គឺគាត់ផ្ដោតសំខាន់ទៅលើការបែងចែកមនុស្សឲ្យត្រូវទៅតាមជំនាញរបស់ពួកគាត់អញ្ចឹងមានន័យថាគឺយើងធ្វើការយើងមិនមែនថាយកតែអ្នកចេះអត់មែនអ្នកចេះទេប៉ុន្តែគឺយើងបែងចែកមនុស្សឲ្យគាត់ទៅដឹកនាំក៏ដូចជាទៅធ្វើការទៅតាមជំនាញក៏ដូចជាតំណែងដែលពួកគាត់គួរទទួលបានហើយការដឹកនាំទៀតសោតគឺក្រុមហ៊ុនរបស់គាត់ផ្ដោតសំខាន់ទៅលើគុណភាពនិងសេវាកម្មដែលគាត់ចែកជូនទៅដល់ភ្ញៀវដែលគាត់មកអញ្ជើញទទួលភ្លក់ក៏ដូចជាមកជីវជាមួយនឹងកាហ្វេហាងរបស់គាត់ហើយអ្វីដែលគាត់ក៏បានមានប្រសាសន៍ផងដែរថានៅក្នុងការគ្រប់គ្រងអាជីវកម្មរបស់មួយគឺដើម្បីទទួលបានជោគជ័យគឺយើងត្រូវតែពិនិត្យទៅលើសក្តានុពលដែលក្រុមហ៊ុនរបស់យើងមានរួមមានបុគ្គលិកការប្រើប្រាស់សក្តានុពលពង្រីកទីផ្សារផែនការជាច្រើនដែលទាំងអស់ដែលខ្ញុំបាទធ្វើការបកស្រាយបែបនេះគឺសុទ្ធសឹងតែជាវិធីសាស្ត្រជាចំណេះដឹងមួយដែលគាត់បានបង្ហាញនៅក្នុងការពិភាក្សារបស់យើងដែលគាត់បានអនុវត្តផ្ទាល់ទៅក្នុងការគ្រប់គ្រងអាជីវកម្មហាងកាហ្វេសុកស្រែរបស់គាត់ដូច្នេះសម្រាប់វគ្គទី1នេះគឺយើងបានលើកយកនៅអាជីវកម្មហាងកាហ្វេដែលរួមមានកាហ្វេដែលទទួលម៉ាកឈ្មោះពីក្រៅស្រុកនិងកាហ្វេដែលមាននៅក្នុងស្រុករបស់យើងអញ្ចឹងបន្ទាប់ពីបានពិភាក្សាជាមួយនឹងខាងអាជីវកម្មហាងកាហ្វេយើងនឹងបន្តធ្វើការពិភាក្សាកម្មវិធីរបស់យើងបន្តទៀតនៅក្នុងវគ្គទី2ដូច្នេះពីកម្មវិធីសូមអនុញ្ញាតសូមសម្រាប់បន្តិចសិនស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីវេទិកាអ្នកដឹកនាំធុរកិច្ចនៃស្ថានីយទូរទស្សន៍អាស៊ីអាគ្នេយ៍នៅក្នុងវគ្គទី2នេះយើងនឹងបន្តធ្វើការលើកយកនៅកិច្ចសម្ភាសន៍ខ្លីៗទាក់ទងជាមួយនឹងវាគ្មិនដែលគាត់បានអញ្ជើញចូលរួមក្នុងកម្មវិធីរបស់យើងកាលពីឆ្នាំ2017ដោយឡែកសម្រាប់វគ្គនេះក៏មិនខុសពីវគ្គមុនដែរគឺបន្ទាប់ពីបានបន្តស្ដាប់ជាមួយនឹងការដឹកនាំអាជីវកម្មនៅក្នុងហាងកាហ្វេយើងនឹងនាំអារម្មណ៍អ្នកគ្នាមកជួបជាមួយនឹងកិច្ចសម្ភាសន៍ខ្លីដែលតាក់ទងជាមួយនឹងអាជីវកម្មផ្នែកចំណីអាហារដូចគ្នាដែលគាត់គឺជាក្រុមហ៊ុនចំណីអាហារដែលគាត់បង្កើតនៅ Pizza ដែលជា brand ឈ្មោះមកពីបរទេសដែរហើយកំពុងតែពេញនិយមមែនទែននៅក្នុងប្រទេសកម្ពុជាយើងជាពិសេសគឺនៅក្នុងទីក្រុងភ្នំពេញតែម្ដងដូច្នេះចង់ដឹងថាតើវាគ្មិនដែលគាត់អញ្ជើញចូលរួមបានផ្ដល់ទស្សនៈវិធីសាស្ត្រក៏ដូចជាចំណេះដឹងយ៉ាងណានោះសូមតាមដានទស្សនាទាំងអស់គ្នាឃើញថាពិសេសមែនទែនតាក់ទងជាមួយនឹងការពង្រីកសាខាមិនត្រឹមតែ7សាខានៅទីក្រុងភ្នំពេញទេគឺឈានទៅដល់នៅតាមបណ្ដាខេត្តយើងទៀតអញ្ចឹងគឺសូមបញ្ជាក់ឃើញថាយើងកំពុងតែពង្រឹងសក្តានុពលផ្នែកអាជីវកម្មរបស់យើងអញ្ចឹងឆ្លើយតបទៅនឹងដំណើរការនៃការលូតលាស់ក៏ដូចជាការពង្រឹងអាជីវកម្មរបស់បងអញ្ចឹងឆ្លើយតបទៅនឹងការគ្រប់គ្រងរបស់បងក្នុងអាជីវកម្មវិញតើបងការគ្រប់គ្រងរបស់បងទៅលើបុគ្គលិកមានការលំបាកដែរឬអត់ដល់ពេលដល់មានច្រើនសាខាអញ្ចឹងណាជាការពិតកាលណាក្រុមហ៊ុនកាន់តែធំបុគ្គលិកកាន់តែច្រើនបញ្ហាប្រឈមក៏មានដែរគ្រាន់តែថាតើការគ្រប់គ្រងរបស់យើងនឹងបានល្អប៉ុណ្ណាត្រឡប់ទៅវិញការយល់ចិត្តការយល់ពីនីតិវិធីដោះស្រាយការយល់ពីនីតិវិធីនៃការសម្របសម្រួលត្រឡប់ទៅវិញតើយើងធ្វើបានល្អប៉ុណ្ណាដោយសាររចនាសម្ព័ន្ធរបស់យើងបែងចែកច្បាស់លាស់ជាពិសេសយើងផ្ដល់សិទ្ធិការសម្រេចចិត្តទៅថ្នាក់ក្រោមជាពិសេសសម្រាប់ថ្នាក់គ្រប់គ្រងហាងទៅអញ្ចឹងធ្វើឲ្យការងារមួយចំនួនលឿនខ្ញុំគិតថាការគ្រប់គ្រងក្រុមហ៊ុនផ្សេងៗគាត់ប្រហែលជាមិនបានចែករំលែកការសម្រេចចិត្តឬក៏ផ្ដល់អំណាចការសម្រេចចិត្តនឹងទៅឲ្យថ្នាក់ក្រោមទេប៉ុន្តែសម្រាប់យើងធ្វើខុសពីក្រុមហ៊ុនដទៃទៀតគឺបានយើងថាផ្ដល់អំណាចទៅឲ្យគាត់សម្រេចចិត្តក្នុងលក្ខខណ្ឌមួយដែលគាត់អាចសម្រេចចិត្តបានទី1ទី2បើសិនជាគាត់ក្នុងមានករណីគាត់ដោះស្រាយអត់ចេញអញ្ចឹងគាត់អាចលើកជាសំណើត្រឡប់មកវិញមកថ្នាក់លើថាតើគាត់សុំការសម្របសម្រួលពីថ្នាក់លើយ៉ាងម៉េចឲ្យជាខ្ញុំផ្ទាល់ខ្ញុំបានចុះទៅហាងផ្ទាល់តែម្ដងជួនកាលខ្ញុំធ្វើជាអ្នកបម្រើសេវានៅក្នុងហាងតែម្ដង
ពេលខ្លះក៏ខ្ញុំបានទៅធ្វើ pizza នៅក្នុងហាងមែនប៉ុន្តែគាត់អតិជនមួយចំនួនក៏អត់ស្គាល់ខ្ញុំតែប៉ុណ្្នឹងទេអញ្ចឹងយើងអាចដឹងពីស្ថានភាពពិតរបស់បុគ្គលិករបស់យើងនៅក្នុងហាងតើអារម្មណ៍របស់គាត់ធ្វើការនៅក្នុងហាងហ្នឹងគាត់មានអារម្មណ៍យ៉ាងម៉េចគាត់មានសំណើឬក៏សំណុំពរយ៉ាងម៉េចយើងអាចផ្ទាល់ខ្ញុំមិនបានចុះជារាល់ថ្ងៃទេប៉ុន្តែអាចថាមួយខែខ្ញុំអាចចុះម្ដងតាមហាងមួយចំនួនដែលខ្ញុំគិតថាខ្ញុំគួរតែចុះដែរអញ្ចឹងវាធ្វើឲ្យខ្ញុំរវាងខ្ញុំជាថ្នាក់ដឹកនាំមានភាពជិតស្និទ្ធជាមួយនឹងបុគ្គលិកយើងផ្ទាល់នៅថ្នាក់ក្រោមបាទតើបងមានរៀបចំជាច្បាប់ឬក៏រចនាសម្ព័ន្ធអីទេនៅក្នុងការគ្រប់គ្រងបុគ្គលិកហ្នឹងយើងមាននិយាយទៅយើងចែករចនាសម្ព័ន្ធយើងមានថ្នាក់គ្រប់គ្រងដែលមានប្រធានផ្នែកការមួយដូចជាប្រធានផ្នែកប្រតិបត្តិប្រធានផ្នែក marketing ប្រធានផ្នែកកណន័យហើយ3ផ្នែកហ្នឹងជា3ផ្នែកសំខាន់ដែលយើងបានពង្រឹងតាំងពីដំបូងមកក្រៅពីហ្នឹងប្រធានផ្នែកប្រតិបត្តិការហ្នឹងគឺមានចែកទៅក្រុមទៀតគឺអ្នកគ្រប់គ្រងហាងតាមសាខាមួយកាលណាយើងមានរចនាសម្ព័ន្ធច្បាស់អញ្ចឹងយើងចែករំលែកការសម្រេចចិត្តទៅគាត់ទៅថ្នាក់ក្រោមហើយក្រៅពីហ្នឹងគឺយើងមានការបែងចែកដូចទៅហៅថាការឈប់សម្រាកតាមច្បាប់ការងារពេលដែលគាត់មានជំងឺគាត់អាចមានសិទ្ធិសុំឈប់សម្រាកកាលណាគាត់ចង់សុំច្បាប់សម្រាកគាត់មានសិទ្ធិឈប់ក្រៅពីហ្នឹងគឺយើងផ្ដល់ឱកាសការងារផ្សេងដែលគាត់គិតថាអាចនឹងឡើងតួនាទីតំណែងទៅតាមលទ្ធភាពដែលគាត់អាចធ្វើបានបញ្ជាក់ម្ដងទៀតត្រង់ថាធម្មតាយើងធ្វើការផ្នែកអាជីវកម្មផ្ដល់សេវាភោជនីយដ្ឋានទៅឲ្យភ្ញៀវពេលដែលខាងក្រុមហ៊ុនឬក៏ស្ថាប័នផ្សេងគាត់សម្រាប់នៅពេលថ្ងៃបន់ថ្ងៃទៀនយើងអត់បានសម្រាប់ទេហើយផ្នែកហ្នឹងឯងដែលយើងផ្ដល់ជាប្រាក់បន្ថែមម៉ោងសម្រាប់បុគ្គលិកមួយដែលគាត់បានធ្វើការនៅថ្ងៃឲ្យបានសម្រាប់ហើយយើងធ្វើការលើកទឹកចិត្តសម្រាប់បុគ្គលិកទាំងអស់ក៏ដូចជាយើងបាន set plan ថាបើគាត់អាច hit ទៅលើការលក់មួយចំនួនហ្នឹងគាត់អាចទទួលបានប្រាក់កម្រៃបន្ថែមទៅលើការលក់នៅក្នុងហាងនឹងបន្ថែមទៀតហើយហ្នឹងជាច្បាប់មួយដែលយើងទើបបង្កើតថ្មីនឹងដែរដើម្បីលើកទឹកចិត្តគាត់ហើយទៅថ្ងៃអនាគតយើងមានកម្មវិធីជាច្រើនទៀតដូចជាបញ្ជូនគាត់ទៅរៀននៅក្រៅប្រទេសឧទាហរណ៍ថាមានកម្មវិធីវឹកវើការងារមួយចំនួនដើម្បីពង្រឹងសមត្ថភាពរបស់គាត់យើងមានគម្រោងបញ្ជូនគាត់ទៅឲ្យក្រៅស្រុកដូចជាភាគច្រើនយើងប្រហែលជាអាចទៅប្រទេសម៉ាឡេស៊ីដែលជាគោលដៅមួយដែលយើងគិតថាអាចនឹងបញ្ជូនគាត់ទៅក្រៅពីនឹងអាចមានប្រទេសមួយចំនួនទៀតដែលយើងកំពុងសិក្សាដើម្បីលើកកម្ពស់វិស័យការងារបានល្អជាងមុនក្នុងតំបន់ដូចគ្នាដែរបាទដូចអ្វីដែលយើងទាំងអស់គ្នាបានតាមដានទស្សនានៅវីដេអូឃ្លីបអំបញ្ញមិញអញ្ចឹងគឺជាកិច្ចសម្ភាសន៍ខ្លីរវាងខ្ញុំបាទជាមួយនឹងក្រុមហ៊ុន Domino Pizza ដែលគាត់គឺជាអ្នកគ្រប់គ្រងទៅលើសាខាទាំងអស់នៅក្នុងទីក្រុងភ្នំពេញគឺឃើញថាការពិភាក្សានៅក្នុងសប្តាហ៍នោះគឺពិតជាមានចំណុចជាច្រើនគួរឲ្យចាប់អារម្មណ៍មែនទែនដោយសារតែគាត់បានចែករំលែកនៅចំណេះដឹងថ្មីហើយបើសិនជាយើងសង្ខេបជារួមដែលយើងរំលឹកឡើងនៅចំណុចសំខាន់ដែលគាត់បានធ្វើការបកស្រាយនោះគឺក្នុងនាមគាត់ជាអ្នកដឹកនាំមួយរូបអ្វីដែលគាត់ចាំបាច់ក៏ដូចជាគាត់យកជាអត្តភាពនៅក្នុងការដឹកនាំគឺយើងធ្វើការដឹកនាំក្រុមហ៊ុនក៏ដូចជាអាជីវកម្មរបស់យើងជាមួយនឹងការបែងចែករចនាសម្ព័ន្ធឲ្យបានច្បាស់លាស់គឺតកតងជាមួយតំណែងតើបុគ្គលណាគាត់អាចទទួលបានគាត់អាចដឹកនាំតំណែងណាបានហើយកាលណាបើយើងមានទទួលបាននៅរចនាសម្ព័ន្ធច្បាស់លាស់គឺការងាររបស់យើងគឺនឹងដើរទន្ទឹមរហូតគឺពុំមានអ្វីដែលជាចំណុចសំខាន់ក៏ដូចជាចំណុចពិបាកនៅក្នុងការទប់ស្កាត់អាជីវកម្មរបស់យើងហើយមិនត្រឹមតែប៉ុណ្ណោះគាត់ក្នុងនាមជាអ្នកដឹកនាំមួយរូបអ្វីដែលគាត់យកចិត្តទុកដាក់នេះគឺគាត់បានយកចិត្តទុកដាក់ទៅលើការចោះជួបភ្ញៀវផ្ទាល់ដែលគាត់បានមានប្រសាសន៍អំបញ្ញមិញអញ្ចឹងគឺគាត់តែងតែជួបជាមួយនឹងភ្ញៀវផ្ទាល់ដើម្បីទទួលបានគេហៅថាមតិឆ្លើយតបពីការប្រើប្រាស់សេវាកម្មការទទួលទានម្ហូបអាហាររបស់ពួកគាត់ដើម្បីគាត់យកចំណុចទាំងអស់នោះមកធ្វើការអភិវឌ្ឍហើយពេលខ្លះគឺគាត់សប្បាយចិត្តនឹងធ្វើរឿងហ្នឹងដោយសារតែគាត់គិតថាមិនមែនគាត់ជាអ្នកដឹកនាំគាត់ត្រូវតែប្រកាន់តំណែងជាឋានៈអ្នកធំដែលគាត់អត់ធ្វើការចុះជជែកជាមួយនឹងបុគ្គលិកក្រៅបង្គាប់ទេមិនត្រឹមតែប៉ុណ្ណោះគាត់មិនត្រឹមតែមានគោលការណ៍ដែលយើងហៅថាជាថ្នាក់ដឹកនាំមួយរូបដែលគាត់ដាក់ខ្លួននៅក្នុងការធ្វើនេះទេប៉ុន្តែគាត់នៅប្រកាន់គោលចំហមួយថាគាត់នៅតែបន្តធ្វើការលើកទឹកចិត្តជាមួយនឹងបុគ្គលិករបស់គាត់ដែលរួមមានទាំងការលើកទឹកចិត្តឲ្យបុគ្គលិករបស់គាត់ស្រាវជ្រាវនៅរសជាតិថ្មីទទួលបានចំណេះដឹងទទួលការបណ្ដុះបណ្ដាលមិនត្រឹមតែប៉ុណ្ណឹងគាត់បានបង្ហាញថានឹងមានការបណ្ដុះបណ្ដាលទៅដល់ក្រៅប្រទេសទៀតដើម្បីឲ្យបុគ្គលិកគាត់ធ្វើយ៉ាងណាគាត់មានអារម្មណ៍ថាសប្បាយចិត្តនៅក្នុងការធ្វើការអញ្ចឹងគាត់គិតថាបើសិនជាបុគ្គលិកគាត់សប្បាយចិត្តគេនឹងបន្តធ្វើការហើយអាជីវកម្មរបស់គាត់ក៏បានរីកចម្រើនហើយនេះក៏ជាចំណុចពិសេសមួយដែលយើងឃើញថាយើងអាចដាក់បញ្ចូលទៅក្នុងដំណើរការនៃការគ្រប់គ្រងរបស់យើងបានដោយសារតែវាមានចំណុចវិជ្ជមានជាច្រើនហើយខ្ញុំជឿថាថ្នាក់ដឹកនាំគ្រប់រូបក៏គាត់មិនដើរពីកន្លងចាក់ឆ្ងាយពីការដឹកនាំបែបនេះដែរដែលឡែកបន្ទាប់ពីបានទទួលស្ដាប់ជាមួយនឹងកិច្ចពិភាក្សារវាង
vì không để còn anh chơi cho room một piក្រុមហ៊ុន Domino Pizza យើងនឹងបន្តទៅនឹងការសម្ភាសនៅវាគ្មិនដែលគាត់បានចូលរួមនៅក្នុងអាជីវកម្មអាហារមួយទៀតដែលជាម៉ាកល្បីឈ្មោះដែលយើងតែងតែអស់គ្នាស្គាល់នោះគឺ ហាង Graham Swanson គាត់ក៏ជាអ្នកដឹកនាំមួយដែលមានបទពិសោធន៍ខ្ពស់ហើយគាត់នឹងចូលរួមចែករំលែកតាមរយៈអ្វីដែលយើងបានពិភាក្សាអញ្ចឹងចង់ដឹងថាតើគំនិតក៏ដូចជាចក្ខុវិស័យនិងទស្សនៈដែលគាត់យល់ឃើញទៅលើអាជីវកម្មហាង Graham ក៏ដូចជាការដឹកនាំរបស់គាត់មានអត្ថន័យក៏ដូចជាមានអត្ថន័យក៏ដូចជាការយល់ឃើញយ៉ាងណានោះសូមទៅតាមដានទស្សនៈទាំងអស់គ្នាចុះអ្វីដែលជាវិធីសាស្ត្រគោលសម្រាប់ការគ្រប់គ្រងរបស់បងបើសិនជាបងគ្រប់គ្រងបានយ៉ាងច្រើនផ្នែកអញ្ចឹងបាទអរគុណច្រើនអាចជាសំណួរល្អអាចនិយាយបានថាខ្ញុំក៏ចង់ចូលរួមចែករំលែកនៅក្នុងចំណុចនេះផងដែរនៅក្នុងការគ្រប់គ្រងពាក្យថាការគ្រប់គ្រងឬក៏ភាពជាអ្នកដឹកនាំជាការពិតវាមិនមែនងាយស្រួលពេកទេការពិតទៅជាពិសេសគឺយើងធ្វើការងារជាមួយនឹងមនុស្សកាលណាយើងធ្វើការងារជាមួយនឹងមនុស្សច្រើនគឺខុសភាពខុសប្លែកវាខុសពីយើងធ្វើការងារដូចជាមួយនឹងកុំព្យូទ័រផ្នែកខាងផ្នែកវិស័យផ្សេងគឺវាខុសគ្នាដាច់ស្រឡះតែម្ដងអញ្ចឹងនៅក្នុងការធ្វើកិច្ចការងារផ្នែកខាងអាជីវកម្មដែលខ្ញុំទទួលខុសត្រូវនេះគឺវាមានយើងហៅថាភាសាអង់គ្លេសហៅថា structure ដែលយើងដែលគេបែងចែកនៅក្នុងក្រុមហ៊ុនមួយថាតើវាគួរតែមានរចនាសម្ព័ន្ធការងារហ្នឹងអ្នកណាគេអាចទទួលធ្វើកិច្ចការងារអីមួយទៅតាមឋានៈតាំងពីថ្នាក់លើរហូតដល់ថ្នាក់ក្រោមហើយជាការពិតគឺសម្រាប់ខ្ញុំមិនអាចធ្វើកិច្ចការងារគ្រប់ទាំងអស់បានទេអញ្ចឹងមានកិច្ចការងារមួយចំនួនគឺយើងបានបែងចែកទៅថ្នាក់ក្រោមទៀតដើម្បីធ្វើកិច្ចការងារហ្នឹងបាទការធ្វើអីមួយគឺការលំបាកតែងតែមានអញ្ចឹងក្នុងនាមបងជាអ្នកគ្រប់គ្រងស្ថាប័នមួយរូបក៏ដូចជាអាជីវកម្មមួយតើអ្វីដែលជាការលំបាករបស់បងក្នុងការគ្រប់គ្រងបុគ្គលិកនៅទីនោះការលំបាកតែងតែមានភាពសប្បាយរីករាយនៅក្នុងក្រុមការងារមានដូចគ្នាអញ្ចឹងនៅក្នុងនេះបើយើងនិយាយពីភាពលំបាកនៅក្នុងការគ្រប់គ្រងបុគ្គលិកជាការពិតខ្ញុំទទួលស្គាល់ថាវាពិតជាពិបាកដូចខ្ញុំបាននិយាយពីខាងដើមហ្នឹងថាការធ្វើការងារជាមួយនឹងមនុស្សច្រើនគឺវាមិនមែនជាការងារស្រួលពេកទេហើយនៅក្នុងនេះអ្វីដែលខ្ញុំគិតថាដែលវាជាចំណុចលំបាកនៅក្នុងនេះគឺទី1គឺនៅក្នុងការបណ្ដុះបណ្ដាលទោះបីជាយើងមានការជ្រើសរើសបុគ្គលិកទៅតាមអ្វីដែលយើងកំណត់នៅក្នុងក្រុមហ៊ុនប៉ុន្តែយើងនៅតែមានផលលំបាកបន្ទាប់ពីយើងបណ្ដុះបណ្ដាលគាត់នៅមានចំណុចមួយចំនួនដែលយើងគិតថាគាត់នៅតែខ្វះខាតត្រូវតែដុសខាត់បន្ថែមអាហ្នឹងផ្នែកខាងយើងបង្រៀនគាត់ស្របពេលជាមួយគ្នាធម្មតាយើងបុគ្គលិកដែលគាត់ធ្វើកិច្ចការងារនៅក្នុងហាងពេលខ្លះគឺគាត់ដោយសារខ្ញុំអាចនិយាយថាមានបុគ្គលិកដែលគាត់ចេះរួចហើយគឺគាត់មានឱកាសការងារថ្មីអញ្ចឹងមានន័យថាវាជាផលវិបាកមួយដែរដែលយើងភាសាអង់គ្លេសយើងហៅថា turnover គាត់ដោយសារដូចខ្ញុំនិយាយខាងដើមផ្នែកខាងចំណីអាហារក៏ដូចជាផ្នែកវិស័យផ្សេងៗនៅស្រុកខ្មែរអញ្ចឹងវាកំពុងតែរីកដុះដាលច្រើនអញ្ចឹងតម្រូវការធនធានមនុស្សគឺក៏ត្រូវការច្រើនជាពិសេសនៅម៉ាកពួកប្រភេទម៉ាកយើងហៅថាម៉ាក franchise ដែលគេនាំពួកប្រភេទម៉ាក brand ម្ហូបឬក៏ international brand ដែលនាំមកពីបរទេសអញ្ចឹងគេត្រូវការមនុស្សអញ្ចឹងជាការពិតpeople នៅក្នុងក្រុមហ៊ុនក៏ដូចជានៅក្នុងម៉ាក Graham Swanson ត្រូវបានគេចង់បានច្រើនជាការពិតដោយសារយើងមានបុគ្គលិកនៅទីនេះគឺគាត់មានចំណេះដឹងគាត់មានសមត្ថភាពក្នុងការធ្វើកិច្ចការងារប្រចាំថ្ងៃរបស់គាត់អញ្ចឹងវាជាផលលំបាកមួយដែរហើយ
chỉ cả bất sọp về chỉ mũi kia anh vậy ta việc chỉ bao lì ba cái thà bán bàn tay mũi tiết dương anh vậy là dương có chỉ này mũi này thua ca bảo đọc ra vì sao đấy là vì hạ bây đôi chỉ training center ra chỉ cả bất tật dương bật riêng phụ quạt bàn chán chỉ tu tới còn mình ban nơi tin đang gặp bận mến bàn tay quạt nơi tay chia bốc cái lựcบำราการเงี้ยในขนมประเทศยังโดยขณีจังเวทเฟอร์เอามนุษย์ได้รีเกย์ยังให้ได้จียูแมนรีซอคือกอดจีโปรดขมายยังโดยขณีจังตัวใบอย่างนั้นก็กอดทัวร์กระจายเงี้ยในขนมประเทศยังได้บาดโดยเน็ตออกนี้บานตามร้านเทศนาจมูกหนึ่งกิจสัมเพียคล้ายระเวียงขยมบ้านจมูกหนึ่งกรมหุ้นกระไรสมันสันได้กอดก็เชื่อบุคคลมันเนี่ยได้กอดมีบทพิจารณาในการดักนวมให้กอดก็ได้แต่ประกันโกจมพอทางการดักนวมคือแต่จะจูบปฏิในพอวิบาได้วิจัยปัญหาประชมในการดักนวมชีวการบ่ยังได้ไล่เอาไว้ได้ยมกับสังกัดเคยปีกรมพลสมันสันคือกอดการดักนวมบอกกอดคือกอดได้สร้างกอดประกันโกจมพอไม่ทางการนายยังดักนวมคือยังធ្វើការជាមួយមនុស្សអញ្ចឹងយើងត្រូវតែយល់អំពីមនុស្សក៏ដូចជាកັບកិរិយារបស់ពួកគាត់ហើយអ្វីដែលសំខាន់ដែលមិនអាចខ្វះបានគឺការចែកឋានៈក៏ដូចជាបែងចែកនៅរចនាសម្ព័ន្ធច្បាស់លាស់ដោយឋានៈដឹកនាំដែលគាត់បានមានប្រសាសន៍មុនដែរអញ្ចឹងគឺវាជាចំណុចសំខាន់នៅក្នុងការបែងចែកដោយសារតែយើងត្រូវដឹងថាតើបុគ្គលណាមានសមត្ថភាពធ្វើអីហើយបុគ្គលណាគាត់មានសក្តានុពលភាពខាងធ្វើអីអញ្ចឹងកាលណាបើយើងបែងចែកទាំងអស់នោះច្បាស់លាស់ទៅគឺអាជីវកម្មរបស់យើងគឺដូចជាហាក់ដូចជាម្រាមដៃយើងទាំង10ដែលវាដើរទន្ទឹមសន្សងគ្នាគឺយើងអាចចាប់យករបស់មួយបានជាប់ហើយនឹងវាអត់ធ្លាក់ពីដៃទេអញ្ចឹងគឺតិចនិចរបស់គាត់គឺគាត់មានបាត់គឺគាត់ប្រកាន់គោលចំហថាគឺចាត់យកមនុស្សដែលមានចំណេះដឹងក៏ដូចជាមានសមត្ថភាពនិងសក្តានុពលទៅតាមឲ្យត្រូវទៅតាមតំណែងដែលគាត់មាននៅក្នុងក្រុមហ៊ុនរបស់គាត់ហើយដែលឡែកគាត់ក៏មិនខុសពីហាងក្រុមហ៊ុន pizza ក៏ដូចជាហាងក្រុមហ៊ុនកាហ្វេដែរដែលគាត់តែងតែយកចិត្តទុកដាក់ទៅនឹងការឆ្លើយតបរបស់ភ្ញៀវគាត់ដែលយើងអាចនិយាយបានថាគឺជាអ្វីដែលថ្នាក់ដឹកនាំត្រូវតែធ្វើដោយសារយើងមិនមែនគ្រប់គ្រងតែលើនៅក្នុងអាជីវកម្មទៅលើការផ្ដល់រសជាតិការសេវាកម្មតែប៉ុណ្ណោះទេប៉ុន្តែអតិថិជនក៏ដូចជាបុគ្គលិកនៅក្រៅបង្គាប់ក៏យើងត្រូវយកចិត្តទុកដាក់ដែរអំបញ្ញមិញគាត់បានបង្ហាញដែរអំពីការបណ្ដុះបណ្ដាលចំណេះដឹងដែលគាត់មិនខ្លាចថាបុគ្គលនឹងគាត់នឹងទទួលគាត់នឹងអាចយកអ្វីដែលជាក្រុមហ៊ុនរបស់គាត់ទៅប្រើប្រាស់ផ្សេងដោយសារតែក្រុមហ៊ុនរបស់គាត់គឺបានបែងចែករួចជាស្រេចជាមួយនឹងច្បាប់ក៏ដូចជាគោលនយោបាយផ្សេងដែលវាបម្រើឲ្យកសាងឲ្យបរិបទការងារនៅទីនោះគឺមានភាពល្អប្រសើរដូច្នេះគឺតាមអ្វីដែលយើងបានធ្វើការបកស្រាយយើងឃើញថាអាជីវកម្មការគ្រប់គ្រងអាជីវកម្មហាងអាហារនៅក្នុងប្រទេសកម្ពុជាយើងគឺពុំមានបរិបទខុសគ្នាទេដោយសារតែអាជីវកម្មទាំងអស់នោះគឺទាមទារឲ្យមានអតិថិជនដែលហៅថាជាអ្នកដែលចូលរួមគ្រប់គ្រងទៅនឹង product ទាំងអស់នោះពួកគាត់ជាអ្នកជ្រើសរើសសេវាអញ្ចឹងក្នុងនាមយើងជាអ្នកដឹកនាំគឺយើងមានវិធីសាស្ត្រផ្សេងដើម្បីចាប់យកអារម្មណ៍ចាប់រកចំណង់ចំណូលចិត្តដូចជាចាប់យកអតិថិជនផ្សេងដើម្បីគេទទួលគេមានអារម្មណ៍ថាគាត់ពិតជាស័ក្តិសមនៅក្នុងការដែលដឹកនាំអាជីវកម្មរបស់គាត់ពិតមែនដែលឡែកយើងឃើញថាបន្ទាប់ពីបានធ្វើការពិភាក្សាជាមួយនឹងអាជីវកម្មហាងអាហារនៅវគ្គចុងក្រោយយើងនឹងបន្តធ្វើការបង្ហាញនៅវីដេអូឃ្លីបថ្មីដែលជាប្រធានបទថ្មីផ្សេងទៀតដែលយើងបានធ្វើការពីឆ្នាំ2017ដូច្នេះពីកម្មវិធីសូមអនុញ្ញាតសម្រាប់បន្តិចសិនស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីវេទិកាអ្នកដឹកនាំធុរកិច្ចនៃស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍ដែលនេះគឺជាវគ្គទី3ក្នុងការធ្វើការបកស្រាយក៏ដូចជាពិភាក្សានៅក្នុងកម្មវិធីរបស់យើងផងដែរចាប់តាំងពីវគ្គមុនមកយើងបានធ្វើការបង្ហាញជាមួយនឹងវីដេអូកិច្ចសម្ភាសន៍ខ្លីៗក៏ដូចជាការសរុបនិងសង្ខេបសេចក្តីពីថ្នាក់ដឹកនាំដែលគាត់ជាវាគ្មិនកិត្តិយសគាត់ចូលរួមចែករំលែកបទពិសោធន៍នៅក្នុងកម្មវិធីរបស់យើងកាលពីកន្លងមកដែលរួមមានបន្ទាប់ពីបានទទួលស្ដាប់ជាមួយនឹងក្រុមហ៊ុនកាហ្វេ Costa ក្រុមហ៊ុនកាហ្វេសុកស្រែក៏ដូចជាក្រុមហ៊ុន Domino Pizza និងក្រុមហ៊ុនហាងការ៉េមSwenson រួចមកគឺយើងឃើញថាពួកគាត់ទាំង4នាក់ក៏ដូចជាតំណាងស្ថាប័ននីមួយៗគឺសុទ្ធតែមានចំណុចពិសេសដែលយើងអាចយកមកបម្រើការក្នុងការអនុវត្តក្នុងនាមយើងជាថ្នាក់ដឹកនាំមួយរូបបាននៅក្នុងវគ្គទី3នេះយើងនឹងបន្តធ្វើការលើកយកនៅកិច្ចពិភាក្សាក៏ដូចជាវីដេអូសម្ភាសន៍ខ្លីជាមួយនឹងវាគ្មិនដែលធ្វើការពិភាក្សាទៅលើប្រធានបទគ្រឹះស្ថានអប់រំឯកជននៅកម្ពុជានៅក្នុងការពិភាក្សាការពីកន្លងមកគឺកម្មវិធីរបស់យើងបានអញ្ជើញការចូលរួមពីសំណាក់ការថ្នាក់ដឹកនាំនៃសាលា Westline ដែលគាត់ជាគ្រឹះស្ថានឯកជនមួយនៅក្នុងកម្ពុជារបស់យើងដែលគាត់ផ្ដល់នូវសេវាអប់រំនៅទីក្រុងភ្នំពេញតែម្ដងដូច្នេះគឺឃើញថាការផ្ដល់នៅវិស័យអប់រំក្នុងប្រទេសកម្ពុជាយើងគឺមានចំណុចវិជ្ជមានជាច្រើនដោយសារតែសប្តាហ៍ថ្ងៃគឺប្រជាពលរដ្ឋគាត់យកចិត្តទុកដាក់ទៅលើ
ការអប់រំកូនចៅរបស់គាត់ជាពិសេសគឺយុវជនចំនួនក្រោយដូច្នេះនៅពីក្រោយដំណើរការនៃការរីករូតលាស់នៃវិស័យអប់រំនៅកម្ពុជារបស់យើងឃើញថាទម្រាំតែយើងចាប់ផ្ដើមនៅវិស័យមួយដែលមានមូលដ្ឋានគ្រឹះរឹងមាំក៏យើងត្រូវការដឹកនាំជាពិសេសដែរដូច្នេះនៅក្នុងការពិភាក្សាសម្រាប់វគ្គនេះយើងនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅជួបជាមួយនឹងកិច្ចពិភាក្សារបស់ពួកគាត់ថាតើទស្សនៈទានក៏ដូចជាវិធីសាស្ត្រនៅក្នុងការដឹកនាំបែបគ្រឹះស្ថានអប់រំនឹងមានវិធីសាស្ត្រយ៉ាងណានោះសូមអញ្ជើញតាមដានទស្សនាទាំងអស់គ្នាភាពជោគជ័យទៅបានសាលារៀនមួយគឺទី1គឺប្រព័ន្ធគ្រប់គ្រងបុគ្គលិករបស់យើងចា៎ហើយមួយទៀតប្រព័ន្ធគ្រប់គ្រងគ្រូហើយមួយទៀតគឺប្រព័ន្ធគ្រប់គ្រងសិស្សតែម្ដងអញ្ចឹងតាក់ទងជាមួយនឹងបុគ្គលិករបស់យើងបង្កើតបរិយាកាសថាម៉េចគឺឲ្យបុគ្គលិករបស់យើងពេញចិត្តហើយយើងដែលជាអ្នកដឹកនាំយើងត្រូវធ្វើភាពជាគំរូកុំធ្វើជា boss កុំធ្វើជាចវាយនាយធ្វើជាអ្នកដឹកនាំល្អធ្វើជាគំរូហើយបង្កើនបរិយាកាសការងារល្អផ្ដល់ទៅជាអត្ថប្រយោជន៍ផ្សេងៗទៅដល់បុគ្គលិកជាពិសេសគឺវិវត្តឲ្យសមរម្យឲ្យគាត់ហើយមួយទៀតមានអត្ថប្រយោជន៍ផ្សេងៗដែលគាត់ពេញចិត្តមួយទៀតយើងនៅពេលដែលយើងនិយាយអំពីការគម្រោងសិស្សវិញអញ្ចឹងសិស្សយើងបើកដោយសារយើងបើកពីមត្តេយដល់ទី12ចា៎អញ្ចឹងការគ្រប់គ្រងមិនដូចគ្នាទេចា៎អញ្ចឹងយើងត្រូវការភាពបត់បែនដើម្បីឲ្យសិស្សអាចទទួលយកបានទាំងម៉ែឪសិស្សទាំងអាណាព្យាបាលសិស្សផងដែរយើងចង់ពំនាំនៅអ្វីដែលគេហៅថាសាលាពេញលេញហ្មងចា៎ពីមកស្រុកខ្មែរយើងហើយជាការពិតជំនាន់កៅជាងឬក៏ដើមឆ្នាំ2000ហ្នឹងយើងឃើញហើយសាលារីកដុបសិទ្ធសាលាឯកជនចា៎ប៉ុន្តែពេលខ្លះគ្រាន់តែជាបន្ទប់រៀនហើយគ្រាន់តែមានទីធ្លាហើយគ្រាន់តែមានការិយាល័យនយោបាយហើយគ្រាន់តែមានការិយាល័យទទួលភ្ញៀវចា៎ប៉ុន្តែគោលដៅរបស់យើងដែលយើងបង្កើតឡើងយើងអត់ចង់អញ្ចឹងទេយើងចង់ថាឲ្យប្រជាជនកម្ពុជារបស់យើងមានថ្នាលបណ្ដោះបណ្ដាលមួយដែលពេញលេញពាក្យថាពេញលេញចង់និយាយថាសាលាមួយគួរតែមានអីខ្លះមិនមែនគ្រាន់តែមានបន្ទប់ពិសោធន៍ទេសាលាមួយតែតែមានហើយបន្ទប់ពិសោធន៍តែតែមានបន្ទប់គណៈអាយុការឡាយធ្វើការតែមានបណ្ណាល័យចា៎បណ្ណាល័យយើងចែកជាពីរទៀតយើងមានបណ្ណាល័យសិស្សធំហើយបណ្ណាល័យក្មេងចា៎ក្រៅពីនោះយើងបង្កើតឲ្យមាន playground ចា៎យើងអាចចាត់ទុកថានៅឆ្នាំ2008សាលាយើងគឺជាសាលាដែលពំនាំនៅ playground មកមុនគេចា៎ដើម្បីឲ្យបងប្អូនសិស្សានុសិស្សគាត់សមាជិកក្នុងការមករៀនហើយក្រៅពីហ្នឹងយើងបង្កើតឲ្យមានដូចជាបន្ទប់ពិសោធន៍គេហៅថា Science Lab ហើយយើងមានបន្ទប់ Computer ហើយយើងមានបន្ទប់សោទស្សន៍សម្រាប់សិស្សភាសាអង់គ្លេសគាត់ចូលទៅស្ដាប់ចូលទៅរៀនការស្ដាប់ភាសាអង់គ្លេសនៅក្នុងបន្ទប់ហ្នឹងផងដែរបាទដោយទស្សនិកជនទាំងអស់គ្នាបានតាមដានស្ដាប់ជាមួយនឹងកិច្ចសម្ភាសន៍ខ្លីនៅក្នុងដែលបញ្ចាំងទៅតាមវីដេអូអំបញ្ញមិញអញ្ចឹងគឺយើងឃើញថាគ្រឹះស្ថានអប់រំនៅកម្ពុជាគឺមិនមែនជារឿងងាយស្រួលទេគឺវាមានភាពស្មុគស្មាញជាច្រើនដោយសារតែនៅក្នុងការដឹកនាំនៅក្នុងស្ថាប័នអប់រំមួយគឺយើងមានការផ្ដោតអារម្មណ៍ទៅលើទាំងបុគ្គលិកក៏ដូចជាទៅលើសិស្សដែលគាត់មកទទួលក៏ដូចជាចូលរៀនសូត្រនៅក្នុងគ្រឹះស្ថានអប់រំមួយនោះអញ្ចឹងដោយឡែកតាមរយៈសម្ដីបងប្រុសអំបញ្ញមិញដែលគាត់បានធ្វើការជជែកពិភាក្សារបស់យើងគឺគាត់បែងចែកការគ្រប់គ្រងរបស់គាត់ជាពីរផ្នែកដែរគឺទី1គឺគាត់បែងចែកទៅលើការគ្រប់គ្រងជាមួយនឹងបុគ្គលិកខ្លួនឯងផ្ទាល់ហើយទី2គឺការគ្រប់គ្រងជាមួយនឹងសិស្សដែលឡែកតាមប្រសាសន៍ដែលគាត់បានបញ្ចេញអំបញ្ញមិញគឺយើងឃើញថាចំពោះនៅការគ្រប់គ្រងបុគ្គលិកនៅក្នុងស្ថាប័នអប់រំក្នុងនាមយើងជាថ្នាក់ដឹកនាំមួយរូបផ្ទាល់យើងត្រូវតែធ្វើជាគំរូល្អសម្រាប់បុគ្គលិកដទៃដោយសារវាជាកិច្ចចំណុចពិសេសមួយដោយសារថ្នាក់ដឹកនាំគឺជាមនុស្សដែលគាត់ប្រកាន់យកគោលចំហល្អវិជ្ជមាននិងមានទស្សនៈទានទលាយសម្រាប់សង្គមទាំងមូលអញ្ចឹងបុគ្គលិករបស់គាត់ក៏ត្រូវតែប្រកាន់ចំហបែបគាត់ដែរដោយសារតែស្ថាប័នមួយគឺយើងធ្វើអ្វីទៅតាមក្បាលម៉ាស៊ីនទៅតាមការដឹកនាំរបស់ថ្នាក់ដឹកនាំនោះអញ្ចឹងទើបគាត់ប្រកាន់គោលចំហថាគាត់គឺត្រូវតែជាគំរូល្អមួយសម្រាប់បុគ្គលិកដែលធ្វើការក្រៅបង្គាប់របស់គាត់មិនត្រឹមតែប៉ុណ្ណោះក្នុងនាមយើងខ្លួនឯងជាអ្នកដឹកនាំផ្ទាល់មិនត្រឹមតែបង្កើតដែលយើងហៅថាគំរូល្អប៉ុណ្ណោះទេប៉ុន្តែក៏បង្កើតនៅវិជ្ជមានចំណុចវិជ្ជមានមួយដែលគេហៅថាគឺបរិបទការងារល្អប្រសើរដើម្បីឲ្យបុគ្គលិកគាត់មានអារម្មណ៍ថាគាត់ទទួលបានបរិបទការងារមួយដែលទូលំទូលាយល្អប្រសើរហើយអាចប្រកបអនុវត្តខ្លួនបានដែលឡែកបើយើងទាញអារម្មណ៍មកស្ដាប់ជាមួយនឹងការគ្រប់គ្រងនិស្សិតវិញគឺការគ្រប់គ្រងសិស្សគឺមិនមែនជារឿងងាយស្រួលទេដូច្នេះក្នុងនាមជាអ្នកដឹកនាំបន្ទាប់ពីចែកពេលទៅក្នុងការគ្រប់គ្រងនៅក្នុងបុគ្គលិកក្រៅបង្គាប់ហើយគឺត្រូវផ្ដោតអារម្មណ៍ទៅលើនិស្សិតអញ្ចឹងវាមានភាពទំនាក់ទំនងគ្នារវាងគាត់ជាមួយនឹងបុគ្គលិកក្រៅបង្គាប់ហើយជាមួយនិស្សិតទៀតអញ្ចឹងបើសិនបើគាត់បន្តចំណុចទាំងអស់ហ្នឹងល្អតាំងពីការគ្រប់គ្រងជាមួយនឹងបុគ្គលិកមកអញ្ចឹងបុគ្គលិករបស់គាត់នឹងបន្តភាពល្អទៅកាន់និស្សិតបន្តទៀតអញ្ចឹងធ្វើឲ្យនិស្សិតហ្នឹងគាត់ទទួលបានអារម្មណ៍វិជ្ជមានតគ្នាអញ្ចឹងដោយសារ
អារម្មណ៍វិជ្ជមានគឺយើងទៀមទាយ៉ាងសំខាន់ដោយសារតែនៅក្នុងប្រធានបទនេះគឺយើងនិយាយអំពីតើតើជាមួយនឹងវិស័យឯកជនដែលមានសាលាជាច្រើនដែលបានលេចមុខនៅក្នុងបណ្ដាទីក្រុងភ្នំពេញហើយបានបន្តពង្រីកសាខាទៅក្នុងបណ្ដាខេត្តទៀតដូច្នេះក្នុងនាមដឹកនាំគាត់គឺគាត់ត្រូវតែបង្កើតដែលយើងហៅថាគឺឱកាសជាច្រើនសម្រាប់និស្សិតក្នុងការរៀនសូត្រទោះបីជាថ្នាក់ពីទី1ដល់ទី12ក៏ដោយប៉ុន្តែយើងនៅមានការពង្រឹងភាសាក៏ដូចជាការធ្វើឲ្យសិស្សគាត់ទទួលបានថាសាលាគាត់ពិតជាផ្ដល់នូវចំណេះដឹងដែលយើងអាចយកទៅប្រើការសម្រាប់ពេលអនាគតបានផងដែរមិនត្រឹមតែប៉ុណ្ណោះគឺអ្វីដែលយើងមិនអាចមើលរំលងបាននៅក្នុងវិស័យនេះគឺក្នុងនាមជាថ្នាក់ដឹកនាំនៅក្នុងស្ថាប័នអប់រំគឺត្រូវតែធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងអាណាព្យាបាលរបស់សិស្សដែលពួកគាត់ត្រូវតែមានការផ្ដល់នៅមតិឆ្លើយតបពីសម្រាប់ពីកូនសិស្សទៅកាន់មេដាបេដារបស់គាត់ដើម្បីគាត់ដឹងថាតើកូនគាត់បានទទួលអ្វីខ្លះហើយនៅពេលដែលបានមករៀននៅក្នុងមករៀននៅក្នុងសាលាឯកជនមួយនេះហើយតើគាត់នឹងទទួលបានអីនៅពេលដែលគាត់បញ្ជូនកូនគាត់ដែលជាកុលបុត្រកុលធីតានោះមករៀននៅសាលាឯកជនដូច្នេះគឺយើងឃើញថាមិនមែនជារឿងងាយស្រួលទេនៅក្នុងការពង្រឹងក៏ដូចជាការបង្ហាញមុខនៅក្នុងគ្រឹះស្ថានអប់រំមួយនៅក្នុងកម្ពុជារបស់យើងដែលយើងអាចរាប់បញ្ចូលថាសាលាវេស្លាញគឺជាសាលាមួយដែលកំពុងតែឈរជើងហើយទទួលបានកេរ្តិ៍ឈ្មោះល្បីនៅក្នុងទីក្រុងភ្នំពេញយើងដែរដូច្នេះសម្រាប់ឆ្នាំ2018យើងនឹងបន្តធ្វើការលើកយកនៅការពិភាក្សារវាងវាគ្មិនដែលគាត់បានចូលរួមជាមួយនឹងអ្វីដែលថ្មីតើតើជាមួយនឹងចំណេះដឹងថ្មីបទពិសោធន៍ថ្មីវាគ្មិនថ្មីហើយរួមជាមួយនឹងប្រធានបទដែលកំពុងតែពេញនិយមនៅក្នុងប្រទេសកម្ពុជារបស់យើងដោយសារតែសប្តាហ៍ថ្ងៃគឺប្រទេសកម្ពុជារបស់យើងគឺប្រជាពលរដ្ឋគាត់មានបំណងចង់បន្តនៅអាជីវកម្មរបស់គាត់មិនថាសូម្បីតែនិស្សិតសូម្បីតែបុគ្គលិកនៅក្នុងបម្រើការងាររដ្ឋាភិបាលក៏ដូចជាមនុស្សគ្រប់រូបនៅក្នុងប្រទេសកម្ពុជាតែម្ដងគឺគាត់មានចំណង់និងមានចំណាប់អារម្មណ៍ក្នុងការបង្កើតអាជីវកម្មដូច្នេះកម្មវិធីរបស់យើងនឹងព្យាយាមច្បិចយកនៅវិធីសាស្ត្រដែលជាគំនិតល្អៗសម្រាប់អ្នកទាំងអស់គ្នាយកមកប្រើការជាចំណេះដឹងគោលមុននឹងសម្រេចចិត្តចាប់ផ្ដើមបង្កើតអាជីវកម្មរបស់ខ្លួននៅក្នុងប្រទេសកម្ពុជារបស់យើងដូច្នេះការពិភាក្សារបស់កម្មវិធីវេទិកាអ្នកដឹកនាំធុរកិច្ចនៃស្ថានីយទូតអាស៊ីអាគ្នេយ៍សប្តាហ៍នេះក៏បានឈានមកដល់ទីបញ្ចប់សូមរងចាំទស្សនានៅសប្តាហ៍ក្រោយដែលយើងនឹងលើកយកនៅអ្វីដែលថ្មីហើយពិសេសសម្រាប់ឆ្នាំ2018ដូច្នេះខ្ញុំបាទក៏ដូចជាអ្នករៀបចំកម្មវិធីនិងក្រុមការងារសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់ទស្សនិកជនដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាតាំងពីដើមរហូតមកដល់ចប់ដូច្នេះពីកម្មវិធីរបស់យើងសូមគោរពជូនពរទស្សនិកជនទាំងអស់គ្នានៅក្នុងឆ្នាំថ្មីឆ្នាំសកលឆ្នាំ2018ឲ្យរកទទួលទានមានបានសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចដូច្នេះពីកម្មវិធីសូមអរគុណសូមជម្រាបលាជួបគ្នាតាមពេលវេលានឹងម៉ោងដដែល